Taiwan rokhoeng karanei chlong khnong sahakum chumnuon 206 karanei. Prachichun samrok te teing Taiwan dambei stok tuk. Taipei, kota Taiwan, negara ini, bandingkan pikaranai celong COVID-19 dengan kerong serok jumlah piroi pramui karanai bentham tiet, karena kota ini kempung temur kengka kan lang yang kelang negaranai celong sakum. Ini bayung tetam ka ceng sai, dari penyanyi sarapor min Reuter, negara ini pramui kai usapia chanam pipon mapai mui ini. អាញាធោបានជំរុញឲ្យប្រជាជនកុំឲ្យមានភាពភ័យស្លន់ស្លោទៅទិញអីវ៉ាន់ដើម្បីស្តុកទុកខណៈវិធានការរឹតបន្តឹងដែលហាមឃាត់ការជួបជុំនិងការធ្វើដំណើរនិងត្រូវអនុវត្តដើម្បីទប់ស្កាត់នៅការរីករាលដាលនៃជំងឺកូវីដ-19កោះមួយនេះបានបង្កើននៅកម្រិតប្រកាសអាសន្នប្រឆាំងនឹងកូវីដ-19នៅរដ្ឋធានីតៃប៉េ នៅទីក្រុងជុំវិញកាលពីថ្ងៃសៅរយៈពេល2សប្តាហ៍ដែលនឹងបិទកន្លែងជាច្រើននិងកំណត់ការប្រមូលផ្ដុំតាមរយៈការបង្ហោះសារនៅលើ ដើម្បីមកធ្វើការស្តុកទុកបន្ទាប់ពីមនុស្សម្នានោមគ្នាសម្រុកទៅហាងទំនិញដើម្បីទិញរបស់របរជាមូលដ្ឋានមកស្តុកទុកជាពិសេសមីកញ្ចប់និងក្រដាសបង្គន់គួរបញ្ជាក់ថារហូតមកទល់នឹងពេលនេះកោះតៃវ៉ាន់បានធ្វើការកំណត់ត្រានៃករណីឆ្លងជំងឺកូវីដ-19សរុបគឺមានចំនួន1682ករណី នៅក្នុងនោះគឺស្លាប់12នាក់និងជាសះស្បើយចំនួន1116នាក់